សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងប្រាប់ពីរបៀបនៃការរិះសិតសៀវភៅបាក់ចិត្តសៀវភៅចាស់ហើយក្នុងការរិះសិតនេះយើងត្រូវមាន item តែ2ទេហើយខ្ញុំធ្លាប់រិះសិតរួចហើយវាទទួលបានជោគជ័យណាហើយមានសំណួរជាច្រើនតែឆាតមកសួរខ្ញុំថាតើយើងរិះសិតបុកបាក់ចិត្តនឹងម៉េចហើយបច្ចៈដែរដែរទេមានន័យថាអាសៀវភៅបាក់ថ្មីបុកបាក់ចិត្តថ្មីនឹងគឺយើងរិះសិតអត់ការទេតែឡើយយើងចូលទៅមើលទាំងអស់គ្នាខ្ញុំត្រូវចូលទៅ download alpha book compressor ពីវីដេអូរបស់ខ្ញុំសិននេះអ្នកទាំងនេះតតងនឹងការ CX មានថាយើងអាចចូលមកមើលក្នុង page របស់ខ្ញុំបានណាមានចំពោះច្រើនដែរនេះរិះសិតជីល្មូនក៏មានក្នុងនឹងដែរនេះខ្ញុំ download យកមួយសិនអូខេហើយបន្ទាប់មកយើងចូលទៅរកទីតាំងរបស់ CX យើងយកពាក្យ open location នេះចូលដល់ហើយហើយយើងបង្កើត folder មួយដាក់ថា sitting sitting នេះទៅឲ្យពីក្រោយមួយណាយ៉ា sorry ទៅណាបានโอเคយើងទៅយកកុំប្រេសឺកុំប្រេសឺហ្នឹងនេះទីញវាដាក់ចូលក្នុងហ្នឹងមកនេះដាក់ចូលក្នុងទីតាំងដែលយើងបង្កើតមិញណានេះ JX2 setting ហើយ item ដែលយើងបង្កើតមិញណាអូខេហើយយើង refresh សំខាន់នេះគឺការ refresh system គ្នានេះខ្លះធ្វើអត់ចេញកន្លែងហ្នឹងឥឡូវនេះយើង refresh 3 4អញ្ចឹងណាហើយយើងបិទវាចោលវិញមកហើយយើងបើកហើយបាហេរ៉ូយើងចូលមកនេះចូលហើយអូខេនេះឥឡូវយើងធ្វើការរិះសិតទាំងអស់គ្នាឥឡូវចាំមើលខ្ញុំធ្វើរិះសិតយើងមិនពាក open book compose ចឹងមក enter មកវាចាញ់ឃើញទេបន្ទាប់មកយើងដាក់សៀវភៅបច្ចិតចូលនេះក្នុងការរិះសិតនេះយើងត្រូវការនេះសៀវភៅ45 2ក្បាលមកយើងរិះសិតបានឥឡូវនេះខ្ញុំហាត់បាន 67% ប៉ុន្តែខ្ញុំបានតែ4 page ទេបានតែ4 level ទេវាខូចអស់ពី level ឥឡូវខ្ញុំយកមករិះសិតតាហ្នឹងមកតាទៀតតាទៀតអ្នកនរនេះឃើញទេវាចាញ់ book last skill ប៉ុន្តែដល់ពេលដែលយើងរិះសិតទៅអាចបានមក class skill ហ្នឹងទេគឺយើងបានអ្នកសិភៅនេះណាឥឡូវយើងដាក់100គុណ8 100ខ្លាញ់នេះសាយសាយ full 100% ឥឡូវយើងចុច start ណាអូខេតើណាបានហើយនេះណានេះឃើញទេឃើញយើងរិះសិតសិភៅនឹងបានទេអញ្ចឹងមានថា200នៅដែរប៉ុន្តែយើងអាចរិះសិតរៀនសាស្ត្រថ្មីបាននេះគណៈកម្មការបង្ហាញទីទួយទេតកតងទៅនឹងការយើងរិះសិតបុកបាក់ចិត្តហើយបើអ្នកទាំងអស់គ្នាធ្វើអត់ចាញ់ឬក៏មានបញ្ហាអាចតកតងទៅលាក់នៅក្នុង comment នៅក្នុង YouTube របស់ខ្ញុំបានឬក៏អាចឆាតមក page របស់ខ្ញុំផ្ទាល់ដែលមានឈ្មោះថា Razer Gaming ណាតកតងនឹងការជែកតកតងនឹងរបៀបនៃការលេងជាអីការឈិតមួយចំនួននៅក្នុង page របស់ខ្ញុំបានណានេះអ្នកទាំងអស់នេះចូល page របស់ខ្ញុំមកនេះឈ្មោះថា Razer Gaming ប៉ុន្តែនៅពេលដែលអ្នកទាំងអស់គ្នា search អ្នកទាំងអស់គ្នាអាចបើពាក្យថា JX2 ហើយយើងរកឈ្មោះ channel ហ្នឹងមកណានេះយើងចុចខ្លាញ់វីដេអូនេះមកនេះមានច្រើនតកតងនឹងការធ្វើហ្នឹងនេះរបៀបនៃការ trade moon យើងអាចមើលហ្នឹងបានណា auto chat world ឯងក៏យើងក៏ខ្ញុំបានធ្វើវីដេអូឲ្យដែរការធ្វើ bond ណាមានទាំងអស់ទីសិតជាលម្អក៏មានដែរអាយតែមានរបស់ free free ឯងភាគច្រើនខ្ញុំតែងតែរមកធ្វើជាវីដេអូដើម្បីបង្ហាញដល់អ្នកគ្នាហើយអ្វីដែលខ្ញុំចង់បានទាំងពីអ្នកគ្នាគឺមានតែការ subscribe មក channel របស់ខ្ញុំហើយជួយចុចរូបកណ្ដឹងផងណាមានតែការជួយ subscribe នេះនឹងកន្លែងនេះវាមានពាក្យ subscribe ហើយជួយចុចរូបកណ្ដឹងនៅកន្លែងជាងនឹងផងហើយដើម្បីទទួលបានវីដេអូថ្មីថ្មីពីខ្ញុំហើយក្នុង page នេះជា page របស់ខ្ញុំផ្ទាល់មានឈ្មោះថា Razer Gaming
ហើយមានអ្នកមកឆាតឲ្យខ្ញុំធ្វើតាក់ទងទៅនឹងហេតុអីក៏ធ្វើគុណបាយាត់កាលថាអីក៏ដាក់មក error ចេញដកអីអាហ្នឹងខ្ញុំបានធ្វើឲ្យគាត់អស់ហើយហើយបើសិនជាអាចបើសិនជាអ្នកគ្នានៅតែមានបញ្ហាតាក់ទងនឹងបញ្ហាទាំងអស់ហ្នឹងអាចឆាតមកឲ្យឆាតមកខ្ញុំផ្ទាល់ក៏បានដែរខ្ញុំនឹងធ្វើឲ្យណាជាទូទៅសូមអ្នកទាំងអស់គ្នាព្យាយាមធ្វើជាដំណាក់កាលមកដំណាក់កាលតាមអ្វីដែលខ្ញុំបានផុសនៅក្នុងឆាណែលរបស់ខ្ញុំអានឹងទៅយើងធ្វើទៅវាអត់មាន error អត់មានអីណាមានអ្នកឆាតមកសួរខ្ញុំច្រើនតើទៅនឹងការធ្វើសភៅហ្នឹងណាប៉ុន្តែគាត់ថាខ្ញុំអត់សូវបាន reply វិញពេលចុងក្រោយក៏ពេលខ្ញុំហាយទៅគាត់វិញគាត់ online បាទហើយវាបាក់ជួមតិចអរគុណមានតែប៉ុណ្្នឹងទេហើយសូមជួយ subscribe មក channel របស់ខ្ញុំផងហើយ like page Razer Gaming ផងអរគុណបាយបាយ